អេអាខ្ញុំកាជះគេអាចាក់សាំងឲ្យបងចំនួន50លីត្រ អីហើយបងឯងធ្វើការអីបានហៅសិតខ្ញុំកាជះកាជះគេហ្នឹងហ៎ ណែអូនឯងកុំខ្វល់សំខាន់បងមានលុយចាក់អូនឯងចង់ហៅអូនឯងមិនក៏បានដែរអឺថៃឯងប្រពន្ធសម្លាញ់និយាយចឹងបន្សំជាភរិយាបងបាត់បកត អីហើយប្តីប្រពន្ធនេះក៏ត្រូវគ្នាល្អម៉េះអញ្ចឹងបានគេហៅថាឆ្នាំងណាកមោបគ្របអាហ្នឹងបានត្រូវនេះតែប្រហែលជាមិនមែនធ្វើការទូចទេមកទៅព្រោះមុខដូចអឺដល់ហើយសំតាពីដៃក្រាមាត់តានេះបើមិនមេទេក៏ប្រធានក្រុមហ៊ុនដែរនេះបាទបាទបងអត់អីទេចាំខ្ញុំចាក់ឲ្យហើយបងចាក់ប្រហែលលីត្រហ្នឹងហ៎ អឺអ្នកក្រគឺចឹងមែនតែមិនប្រាប់មិញឥឡូវផ្លិចទៀតហើយពេលវេលាខ្ញុំមានតម្លៃទឹកមាត់ខ្ញុំតែស្ដោះហើយត្រូវតែបានលុយខ្ញុំមិនចង់និយាយម្ដងទៀតទេឯងនិយាយទៅប្រាប់ទៅអេបងណាក៏អញ្ចឹងដែរតែនិយាយហើយត្រូវតែបានលុយបើមិនបានលុយទេគេមិនឲ្យបងនិយាយទេដោយសារបងគ្មានតម្លៃអាដោយសារបងវាមានតម្លៃពេក អេចាប់ឲ្យខ្ញុំវាផ្លិចមែនឲ្យខ្ញុំធ្វើម៉េចទៅមើល5ដងទៀតមើលលោកបណ្ឌិតលោកអុកញ៉ាទាំងពីរនាក់ មិនដឹងស្អីទេប៉ុណ្ណឹងក៏មិនចាំដែរប្រាប់ក៏បានដែរបើមិនចង់ទេនៅតំណឹងឯងពេលវេលាជាមានប្រាក់ហ្នឹងវាអស់ហើយអញ្ចឹងចាក់ឲ្យមក50លីត្រមក អបាទបាទបានលោកស្រីនិងលោកអុកញ៉ាជាទីមេត្រីដូច្នេះឡានលោកនៅណាខ្ញុំចាក់ឲ្យ អីហើយឡានស្អីទៀតហើយនិយាយមកអត់មានដឹងអីតិចហ្មងហីអត់មានយល់ខុសត្រូវអីតិចហ្មងហីដូចជាគ្មានបានរៀនអញ្ចឹងមែនអេយអូនតែខ្វាយខ្វល់អីជាមួយអ្នកមិនបានរៀនសូត្រតាមបានរៀនសូត្រណាចំណេះដឹងមកគេអន់ជាងយើងហើយ អីហើយខ្ញុំដូចជាមិនបានសួរស្អីវែងឆ្ងាយទេខសួរថាឡានណៃណាខ្ញុំអាំងយកនេះចាក់សាំងឲ្យនេះហើយមិនបានមកសួរខ្ញុំគ្មានចំណេះដឹងអញ្ចឹង អីអីអាក្រយនៅតមាត់គេទៀតអាគេប្រាប់យកល្អសោះហ្នឹងហើយបើមិនដឹងអីកុំចង់ធ្វើដឹងអូននៅស្ទើហើយអូនឯងអត់មើលទេម៉ូតូនៅមុខនេះម៉ូតូបងបងចង់ចាក់សាំងបងមានឡានមកពីណាអញ្ចឹងមកម៉ោងថាអូនឯងគ្មានចំណេះដឹងហ្នឹងណាគ្រាន់តែមើលប៉ុណ្ណឹងដឹងថាម៉ូតូបងដែរនេះហេបងឯងតែប្រកាន់វាទៅអីមនុស្សរកស៊ីតែមករស់មករស់មកកែមកកែមកហាបីពេលហ្នឹង ចាំងហើយគ្នាទៅដឹងម៉ងកលឹងស្អីកុំប្រកាន់ទៅចាក់ អីអញមួយម៉ាត់ដៀលពីរម៉ាត់ដៀលហ្នឹងអញកាត់អស់ហើយហើយអអញ្ចឹងទេអនេះម៉ូតូបងតែអីជិះម៉ូតូក៏ចាស់ទេប៉ុន្តែចរិតវិញដូចមេអើយអញហើយស្មានតែមេមកពីណាដែរតាមពិតស្រែដូចគ្នាទេមែន អេថៃហើយបងណាស្រែមែនតែស្រែក្លិបមិនមែនដូចអនឯងធ្វើការធំផ្សាយម៉ូតូផ្សាយឡានចេះទេបងធ្វើសិតតែនៅក្នុងម៉ាស៊ីនត្រជាក់ហប់អឹសណាអូនអើយអាគ្រាន់តែស្ដាប់ការងារប្រពន្ធបងក៏ណែងដឹងដែរថាបងធ្វើការកម្រិតណាមិនខ្ទាបទេអូនខ្ពស់ណាស់អូនឯងឈោងមិនដល់ទេ អខ្ញុំខ្លាចទេបងពួកបងឯងធ្វើការលយជាងខ្ញុំហ៎ចឹងចាបងប្រុសធ្វើការឲ្យគេដែរចាស់បានខ្ពស់ម្លឹងម្លឹង អីធ្វើស្អីចិត្តថ្នោតហ្នឹងហើយអូនឯងឈោងដល់បងដែរមែនបើឈោងមិនដល់ទេអូនឯងកុំឈោងអូនធ្លាក់ដី ហេហេអញ្ចឹងណាបងអញ្ចឹងបានខ្ញុំឈោងអត់ដល់មែនតែខ្ញុំចេះសួរបងឯងទៅឃើញបងឯងឌឺពេកព្រោះអីគេរកស៊ីដូចតែបងឯងដែរក៏ប៉ុន្តែគេមិនចេះអួតចេះអាងទេគេនៅជុំគ្រួសារគេក្តីសុខអ្នកភូមិស្រឡាញ់គ្រប់គ្នាបើបងឯងទៅតាណាគេរកវាយដែរនេះ មានណាបងរៀនតាមគ្រូជោគជ័យហ្នឹងគ្រូជោគជ័យឲ្យបងធ្វើរឹកអឺអឺចឹងបានឆាប់មានតាមគាត់អើបងក៏ចឹងដែរពូនបងបរៀនឲ្យបងធ្វើមុខអឺអឺចឹងដើម្បីចរិតដូចអ្នកមាន អេបងឯងនេះតែជឿតាមគេចាប់ហើយអស់ស្រូវពូជត្មងនេះខ្ញុំមិនតែជឿទេគ្រូជោគជ័យអីហ្នឹងគេមានជាក់ស្ដែងគេមិនធ្វើចរិតចឹងទេឯងនេះធ្វើចរិតដូចពីលាអាវ៉ាសែដល់ហើយ អីអានេះដៀលយើងតាអូនអានេះដៀលយើងតានិយាយយូរយូរចង់ដៀលយើងកើតទេថតវាឡាយមួយមើលឲ្យវាល្បីណាណៃមើល អេអេអេអត់មានមកចង់ថត live ស្អីទេសិតបកគលណាហ៊ានតែថត live ខ្ញុំហ៎ដឹងយកលុយចាយលេងឡើយពងអត់លុយចាយផងនេះ អេប្តឹងប្តឹងទៅតែប្តឹងល្បីបងទៀតហើយបងចង់ល្បីប្រម៉ូទ brand រកធ្វើ BA ចឹងណា អីហើយម៉េចមកចង់យកខ្លួនខ្ញុំធ្វើជាឧបករណ៍សម្រាប់អ្នករកស៊ីមែនខ្ញុំមិនធ្វើទេទង្វើដែលថោកទាបនេះណាបានហើយចាក់សាំងហើយមកបើកកតែនមក50លីត្រខ្ញុំចាក់ឲ្យតែខ្ញុំគិតថាម៉ូតូហ្នឹងយ៉ាងច្រើន5លីត្រអស់ហើយចាក់អីចាក់50លីត្រចាក់មិនអស់ទៅ អេបងមិនដឹងទេពួកអនឡាញធ្វើការហ្នឹងឯងហើយសួរបងបងមិនដឹងធ្វើម៉េចចាយបងគ្រប់50លីត្របងតម្រូវការបងចាក់ជិះមួយឆ្នាំយកហ្មង អីហើយពួកបងឯងហ្នឹងមិនចង់សំរឿងហ្មងឯងមិនចង់ឲ្យអញថតផុសថតផុសមែនអញល្បីគេប្រម៉ូទ brand ហើយហើយតែធ្វើ BA មែនគេធ្វើអញ្ចឹងគេឈ្មោះមួយឯងសំល្អអត់គេជេរមកប្រទេសនេះ អីហើយអូនឯងគិតថាបងចង់ធ្វើការងារដដែលដដែលរាល់ថ្ងៃហ្នឹងមែនបងចង់ទេតាមពិតទៅបងចង់ល្បីឲ្យធ្វើ BA គេនេះស្រួលថតផុសថតផុសល្បីលុយឆាប់ឆាប់ហ្មងអូនណាអើបងក៏អញ្ចឹងដែរអូនណាបងចង់ធ្វើស្អីឡើងថ្នល់ហត់ទៅងាប់អីមានស្អីរួចគេធ្វើ BA មិនតិចមិនតិចមានកប់ពពកមិនតាមមួយខែម្នាក់1000តែឲ្យឃើញលុយអីឆាប់ឆាប់ហ្មងអាដើរផុសតាខ្ជេគេមិនតិចតិចហ្នឹងល្បីហើយគេហៅធ្វើ BA បើ brand ធំធំមួយមួយគ្មានយកអ្នកចេះដឹងអីទៅធ្វើ BA អីណាយកតែអ្នកឈួតឈួតចឹងទៅធ្វើ BA ហើយចឹងទៅបងចូលចិត្តធ្វើចឹងដែរទៅដើម្បីធ្វើគេដែរហ្នឹងណារលុយ MMO អអញ្ចឹងបងឯងទៅរៀនគ្រូជោគជ័យហ្នឹងគេបរៀនចឹងមែនបានហើយឈប់តែបងអើយជីវិតសុចរិតល្អជាងបើបងឯងល្បីដោយភាពល្អវានឹងបានយូរតែបងឯងល្បីដោយសារអញ្ចឹងតែមួយឆាប់មួយឆាប់ទេហើយគេជេរមកប្រទេសហើយតែបងឯងចេញក្រៅគឺដឹងតែពងទាស្អុយពេញក្បាលហើយ អឺអូននិយាយចឹងក៏ត្រូវមួយយ៉ាងដែរបាទល្បីអញ្ចឹងបានដល់ផ្លេចឲ្យគេជេរទៀតហ្នឹងហើយតែបាត់គេឈ្មោះហ្នឹងរកអីឆ្លោះមួយគេមិនឃើញហ្នឹងគេដកដូចស្បៃចឹងអូនអើយគេត្រូវការតែផ្លេចផ្លេចទេចឹងបងយើងទៅរក content ណាដែលល្អជាងហ្នឹងទៅអីកុំធ្វើចឹងអត់ល្អទេអឺមែនហើយអូនណាធ្វើចឹងប៉ះពាល់ដល់សង្គមជាតិយើងទៀតណោះធ្វើឲ្យច្បុកច្បល់មិនដឹងជាស្អីជាស្អីរកភាពរីកចម្រើនទៅមុខមិនឃើញទេឃើញតែភាពឆ្លោះគ្នានឹងឯង អីពេលឃើញបងឯងចេះគិតចឹងទៅគាត់ថាបងឯងមនុស្សដែរតាស្មានតែបងឯងគិតតាភាពល្បីល្បាញយកជាធំតែបាត់គិតពីប្រទេសជាតិអីទេចាអូយអញ្ចឹងជូនពរឲ្យបងឯងហ្នឹងជោគជ័យក្នុងវិស័យ MMO នេះណា អាចង់បានណាអូនណាចាក់សាំងឲ្យបងតែមកពេញមកចង់បានណាបងហ៎បញ្ញាប់ដប់ប្រពន្ធទៅធ្វើការកន្លែង cleaner ផង